ជម្រាបសួរបងប្អូនថ្ងៃហ្នឹងយើងមកប្រមូលផលស្លាប់ហើយនេះខ្ញុំចង់ថតបង្ហាញពីថង់ដែលខ្ញុំប្រើនេះថង់នេះគឺច្រកសម្រាប់1គីឡូបើថង់កន្លះគីឡូខ្ញុំច្រកតូចជាងហ្នឹងហើយហើយជាមួយខ្ញុំប្រមូលស្លាប់ហើយកាត់ពីរបៀបច្រកឲ្យបងប្អូនមកដោយសារតាមានមួយមួយគាត់ទិញអឺជីទិញស្លាប់ទិញទិញគ្រាប់ពូជមិនទិញស្លាប់ទេទិញជីទិញស្លាប់ទិញសម្ភារៈដាំដំណាំពីខ្ញុំតបមកគាត់ដាំបានផលគាត់លក់ដល់ពេលអញ្ចឹងគាត់ឆាតសួរថាថង់យកទៅហុំប៉ុណ្ណាហើយច្រកបាត់មិនឲ្យឃើញស្អាតអញ្ចឹងណាហើយខ្ញុំក៏មិនជាអ្នកជំនាញដែររដងម៉ាក់ខ្ញុំក៏ច្រកឲ្យភាគច្រើនចង់ខ្ញុំត្រូវទៅធ្វើការពេលត្រូវការមានអ្នកទិញអញ្ចឹងម៉ាក់ក៏ជួយច្រកឲ្យដល់ពេលឥឡូវខ្ញុំមកច្រកខ្លួនឯងទៅមើលមើល ហើយអានេះអានេះអើយពេលទៅខ្ញុំប្រាប់អ្នកលក់ថាយកថង់ដៃថង់ផ្លាស្ទិកថ្លាយកថង់ថ្លាអត់មានដៃហើយច្រកសម្រាប់ស្លាប់1គីឡូហើយទៅគាត់ឲ្យទំហំប៉ុណ្នេះមកហើយខ្ញុំអត់បានចាប់អារម្មណ៍មើលផ្លាកគាត់បិទថាទំហំប៉ុន្មានអត់ទេដូចជាអត់មានផងមើលទៅតែទៅប្រាប់អ្នកលក់ទៅគាត់ដឹងហើយថាត្រូវយកអាណាឲ្យអញ្ចឹងណាអញ្ចឹងអានេះអានេះស្លាប់នេះអ្នកនៅសាគេហៅឡូឡូ នៅសាហើយអឺបើក្នុងអាអារបស់យើងកញ្ចប់លក់ហ្មងគេហៅ red rabbit គេហៅផ្សេងផ្សេងគ្នាហ្នឹងហ្នឹងចាំខ្ញុំប្រមូលស្លាប់ហើយចាំយើងមើលពីខ្ចប់ដល់ដល់ខ្ញុំខ្ចប់បានប៉ោងថង់វារៀងប៉ោងខ្ញុំខ្ចប់ចឹងទៅយើងងាយស្រួលច្រកឲ្យអ្នកទិញគាត់យកទៅវាអត់បាក់ស្លាប់ផង នេះគេកំងកន្លះគីឡូគេកំងកន្លះគីឡូមែនទែនទៅត្រូវមានអាថង់ទូចមួយទៀតប៉ុន្តែខ្ញុំចង់បង្ហាញអាថង់នេះដល់ទៅដើម្បីឲ្យបងប្អូនដឹងថាអាថង់គីឡូនេះគឺយើងច្រកស្រាប់ស្លាប់1គីឡូចឹងអាថង់កន្លះគីឡូចែកដល់វាអស់ផងអស់ទៅពេលចឹងទៅអត់បានយកមកខ្ញុំខ្លងគ្រប់កន្លះគីឡូអត់ទៅទៅយើងខ្លងលើមួយទៅហើយយើងច្រកបានតាមតិចណាខ្ញុំច្រកហើយខ្ញុំបង្ហាញដល់ទៀតទូបងប្អូននេះច្រកហើយហើយវាអាចនឹងវិតបន្តិចឲ្យស្ទាយខ្ញុំវាខ្ញុំធ្វើចែកខ្ញុំបត់វាអញ្ចឹងមកបត់ថង់វាអញ្ចឹងវាអញ្ចឹងយើងច្រឹកវាជើងស្ដាំជើងស្ដាំអញ្ចឹងទៅវាឡើងមូលហើយឡើងមូលយើងចងកស៊ូពឹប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 បិទ logo ទៅវាស្អាតមូលឃើញមូលឆ្លងស្អាតអញ្ចឹងវាអត់ទៅបាក់ស្លាប់យើងទេស្លាប់យើងអញ្ចឹងបើស្ទាយម៉ាក់ខ្ញុំម៉ាក់ថាអញដែលធ្វើអីឲ្យខាតកស៊ូទេគាត់ប្រវត្តិចែតែប្រវត្តិថ្នមថ្នមណាយើងប្រវត្តិថ្នមដែរខ្លាច់ភឹងទៅកាមេរ៉ានេះអញ្ចឹងមកវារៀងទៅខាងនោះពេកស្ទាយម៉ាក់ទៅចងចេះចងចេះពុបហើយត្រាក់លោតរបស់គាត់ថាគាត់អត់ចាំបាច់ខាតកស៊ូទេហើយនេះ logo logo នេះអានេះខ្ញុំឲ្យបងខ្ញុំធ្វើសាក់លើកទី1អឺយ៉ានេះនេះអានេះដូចជា8អានេះល្មមប៉ុន្តែខ្ញុំខ្ញុំគិតថាវាធំពេកខ្ញុំឲ្យធ្វើថ្មីធ្វើថ្មីអានេះ4សង់ទីម៉ែត្រតូចបណ្ដោយដូចខ្លាំងអញ្ចឹងអឺបើបងប្អូនយកអាចយក6សង់ទីម៉ែត្រឡើងទៅ6សង់ទីម៉ែត្រកន្លះអីឡើងទៅល្មមបិទមួយក៏អានេះវាអាចនឹងធំពេកយើងចុះចុះឲ្យ sticker យើងប៉ុន្តែនេះ sticker នេះ1ម៉ែត្រការ៉េបានច្រើនណាស់ណា1ម៉ែត្រការ៉េអញ្ចឹងអត់អីទេយកមកបងប្អូនស្រឡាញ់មកល្មមថាស្អាតមកយើងបិទទៅមកហើយស្អាតអូយ ស៊ីជ្រូកតែមកហើយស្អាតអត់ចាំបាច់ប្រើកន្ទួយតាមម៉ាក់ខ្ញុំបានអាចពួយចពួយនេះកាន់ចឹងទៀតទិញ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 កន្លះគីឡូស្លឹងឲ្យគេរៀងលើសអត់ចាំបាច់លើសម្ដងណាបងប្អូនសម្រាប់នេះបានចេះកាន់យួរទៅឲ្យគេអត់ចាំបាច់ប្រើខ្សែអត់ចាំបាច់ប្រើកសួយកប៉ោងបែបហ្នឹងស្អាតអូនមានតែប៉ុណ្្នឹងទេអាចនឹងងឹតតិចវាថតទៅយប់អរគុណជម្រាបលាមួយទៀតអឺមានបងប្អូនណាគាត់ដឹងថាមានគេលក់ថង់អាថង់ដែលគេអាច recycle បានគាត់ច្នៃពីកាកអំពៅអញ្ចឹងអីហើយនឹងអីផ្សេងផ្សេងដែលថាវាអត់ប៉ះពាល់បរិស្ថានចាំជួយប្រាប់ខ្ញុំផងខ្ញុំចង់ប្រើថង់បែបអញ្ចឹងវិញធ្លាប់សួរគេដែរប៉ុន្តែមានតែថង់យួរដៃវាអត់មានថង់ទំហំហើយនឹងអត់ដៃស្រាប់ដែលអាចច្រកបន្លែបានអញ្ចឹងបើសិនជាមានស្គាល់ចាំជួយប្រាប់ខ្ញុំផងអរគុណ។